ពាក់ព័ន្ធជាមួយនឹងបញ្ហាការបើកសាលារៀនឡើងយោងតាមរយៈសារសំឡេងដែលត្រូវបានចែកចាយតតគ្នាតាមបណ្ដាញទំនាក់ទំនងសង្គម Telegram នៅថ្ងៃនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានធ្វើការណែនាំឲ្យឯកឧត្តមហុងជុនណរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាសហការជាមួយនឹងអភិបាលរាជធានីខេត្តពិនិត្យបើកសាលារៀននៅកន្លែងណាដែលគ្មានហានិភ័យឆ្លងជំងឺ COVID-19 ឡើងវិញឆាប់នាពេលខាងមុខនេះសម្ដេចនាយករដ្ឋមន្ត្រីមានប្រសាសន៍ថារដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងអភិបាលរាជធានីខេត្តត្រូវរួមគ្នាពិនិត្យលទ្ធភាពដល់ជ្រើសរើសសាលារៀននៅតាមភូមិឬក៏ឃុំដែលពុំមានការជំងឺ COVID-19 ដើម្បីបើកទ្វារឲ្យសិស្សចូលរៀនឡើងវិញដោយតម្រូវឲ្យកុមារាកុមារីចូលសិក្សាត្រូវរក្សាគម្លាតសុវត្ថិភាពនិងវិធានការសុខាភិបាលជាចាំបាច់ដោយឡែកនៅពេលដែលកុមារាកុមារីយុវជនបានចាក់វ៉ាក់សាំងគ្រប់គ្នាហើយគឺរាជរដ្ឋាភិបាលនឹងធ្វើការពិចារណាជាថ្មីម្ដងទៀតដើម្បីឈានទៅដល់ការបើកសាលារៀនទាំងអស់ឡើងវិញនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសសូមបញ្ជាក់ដែរថាក្នុងចំណោមកុមារនិងយុវជនដែលមានអាយុចាប់ពី12ទៅ17ឆ្នាំដែលរាជរដ្ឋាភិបាលគ្រោងនឹងផ្ដល់វ៉ាក់សាំងឲ្យក្នុងក្របខ័ណ្ឌទូទាំងប្រទេសប្រមាណ7លាននាក់គិតមកដល់ពេលបច្ចុប្បន្ននេះកំពុងដំណើរការនៃការចាក់វ៉ាក់សាំងមានសន្ទុះកាលាគួរឲ្យកត់សម្គាល់ដែលសម្រេចបានប្រមាណជាង1,500,000នាក់រួចជាសាច់ទៅហើយក្រៅតែពីការអនុញ្ញាតជាគោលការណ៍ឲ្យក្រសួងអប់រំយុវជននិងកីឡានិងអភិបាលរាជធានីខេត្តពិនិត្យលទ្ធភាពបើកសាលារៀនឡើងវិញនៅតំបន់ដែលគ្មានហានិភ័យឆ្លងនៃជំងឺ COVID-19 នៅថ្ងៃនេះដដែលសម្ដេចតេជោហ៊ុនសែនក៏បានបញ្ជាក់ផងដែរចំពោះសាលារៀនដែលស្ថិតនៅក្នុងតំបន់ទីប្រជុំជនដែលមានហានិភ័យឆ្លងត្រូវតែបន្តបង្រៀននិងការរៀនតាមប្រព័ន្ធអនឡាញដដែលដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺ COVID-19 សម្ដេចប្រមុខរដ្ឋាភិបាលកម្ពុជាអះអាងថាកម្ពុជាត្រូវតែពិនិត្យលទ្ធភាពដើម្បីបើកសាលារៀនខ្លះនៅតំបន់គ្មានហានិភ័យនៃជំងឺ COVID-19 ឡើងវិញដោយមិនអាចបណ្តែតបណ្តោយបន្តឲ្យបិទទ្វារសាលារៀននៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសបន្តទៀតបាននោះទេបើតាមសម្ដេចតេជោហ៊ុនសែនការបន្តបិទទ្វារសាលារៀននឹងធ្វើឲ្យកុមារភ្លេចការសិក្សានិងអាចឈានទៅដល់ការបោះបង់ការសិក្សាក៏អាចថាបានដោយឡែកការរៀននិងការបង្រៀនតាមប្រព័ន្ធអនឡាញក៏មិនអាចបន្តធ្វើបាននៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសបានដែរត្បិតកុមារនៅតាមតំបន់ជនបទនិងកុមារក្រីក្រពុំមានលទ្ធភាពសិក្សាឲ្យបានគ្រប់គ្រាន់និងគ្រប់គ្រប់គ្នានោះឡើយ២ខ្ញុំបាទហ៊ុនឌីណូភីអានិនភ្នំពេញ